ចាសម្រាបសួរបងប្អូនអរុនសួស្តីរៀបចំអាហារពេលព្រឹកសម្រាប់កូននិងខ្លួនឯងបើកបង្អួចមើលទេសភាពខាងក្រៅហើយក៏មិនភ្លេចមកគយគុណផ្កាអូឃីដេខ្ញុំតែងតែមានមួយដើមជាប្រចាំពេលរួយអស់គឺទិញមួយទៀតចាសមិនសូវជាបានរស់រៀនទេគឺថាអស់ផ្កាក៏អស់ជីវិតដែរមិនចេះថែទាំផ្កាទេចាឥឡូវកូនប្រុសច្បងគេចោះមកហើយនេះខ្ញុំចោះមករៀបចោះមកហាពេលព្រឹកមុនចាគេចោះមកជាមួយនឹងកូនឆ្មាហើយគេក៏មកអង្គុយញ៉ាំតែម្ដងចាមានខ្ញុំក៏រៀបចំហើយមានទឹកដោះគោសម្រាប់គាត់របស់ខ្ញុំនំសម្រាប់គាត់ហើយគាត់ក៏ញ៉ាំមុនកូនប្រុសបើចាញ៉ាំមុនប្អូនព្រោះប្អូនគេនៅរៀបចំទំលៀកបំពាក់ខ្លួនគេនៅខាងលើចាឥឡូវគេស្លៀកពាក់ហើយគេចោះមកនាងខ្ញុំគឺមិនបានស្លៀកពាក់ឲ្យគេទេគឺគេរៀនស្លៀកពាក់ខ្លួនគេចាបើពិបាកនាងខ្ញុំជួយបើគេពាក់មិនកើតគេចោះមកឲ្យខ្ញុំជួយចាស់នេះគឺគេអត់ដឹងពិបាកនឹងពាក់ពិបាកនឹងរូតអញ្ចឹងគេចោះមកឲ្យម៉ាក់ជួយចាចាពីព្រោះអីវារៀងតិចដែរអញ្ចឹងពេលព្រលឹមហ្នឹងក៏ចាក់មែនតើដល់ពេលថ្ងៃលេងអីហើយថ្ងៃអាចដោះអាវក្រៅចេញបានហើយចាគឺបើកបង្អួចមើលកូនឆ្មាតូចរបស់នាងខ្ញុំចាគាត់ឈ្មោះម៉ាក់ឈូលីណាចាគឺថាកូនកូនស្រឡាញ់គេខ្លាំងណាស់មកពីរៀនវិញគឺដឹងតរោកហើយចានាងខ្ញុំនិងប្តីរបស់នាងខ្ញុំក៏ស្រឡាញ់គេខ្លាំងដែរគឺថាគេងជាមួយគ្នាចាអត់មានបែងចែកបន្ទប់ទេគឺថាចង់គេងជាមួយនាងខ្ញុំនិងគ្រួសារក៏គេងចង់គេងមើលកូនប្រុសច្បងក៏គេងចង់គេងមើលកូនប្រុសបើក៏គេងចាគឺឆ្មាហ្នឹងគឺមានសិទ្ធលុកលុយពេញផ្ទះនឹងទាំងអស់គេមានរបៀបបាទគេអត់មានជុះនោមឯផ្ទះផ្ទះទេគេមានកន្លែងគេសម្រាប់ជុះនោមចាហើយគេស្អាតគេអត់កខ្រិចទេចានេះគឺអាហារសម្រន់ដែលនាងខ្ញុំរៀបចំសម្រាប់កូនចាគឺម៉ោង10ព្រឹកគឺគេចាប់ផ្ដើមញ៉ាំអាហារសម្រន់គឺមានផ្លែឈើមាននំចានៅប្រទេសអ៊ីតាលីហាពេលព្រឹករបស់គេគឺនំផ្អែមនឹងឯងចាចានេះគឺទឹកមួយដបម្នាក់ចារៀបចំដាក់យកទៅហើយនេះដែរគឺជាកន្សែងសម្រាប់ក្រាននៅលើតុគេញ៉ាំអាហារចាគឺយើងត្រូវតែមានទាំងអស់សម្រាប់ដែរកូនយើងបើអត់អត់បានទេណាអ្នកគ្រូគេនឹងទៅសេវិន័យយើងចាគឺគេប្រាប់យើងថាយើងអត់ត្រូវភ្លេចទេនេះគឺកាបូបគេសម្រាប់ដាក់សភៅសម្រាប់ដាក់បិចចាក៏តាមមួយសម្រាប់ដាក់ចំណីអាហារដាក់សភៅដែរនេះគឺរបស់កូនប្រុសច្បងចានេះគឺរបស់កូនប្រុសបើចាគឺរៀបចំទាំងអស់ឥឡូវរៀបចំហើយរៀបចំចេញចាមុននឹងចេញគឺគេចង់យកឆាប់ទៅជាមួយចាគេស្រឡាញ់គេខ្លាចភ្លៀងប៉ុន្តែនាងខ្ញុំប្រាប់ថាអត់ភ្លៀងទេកូនអញ្ចឹងទុកវិញទៅឥឡូវរួចរាល់ហើយគឺទៅចាគឺកូនបើវិញគឺកាបូបគាត់ស្ពាយបានតែពីផ្ទះទៅទេដល់ពាក់កណ្ដាលផ្លូវគឺធ្ងន់ចាគឺធ្ងន់ឲ្យម៉ាក់ស្ពាយចាជួនកាលកូនប្រុសច្បងនឹងគេជួយជួនកាលគេថាធ្ងន់ណាគេមិនជួយទេខ្ញុំក៏ស្ពាយខ្លួនឯងទៅចានេះគឺយើងចេញពីផ្ទះទៅរៀបចំចេញពីផ្ទះទៅគឺថាកូនទាំងពីរនេះគឺចេះណាស់ពួកយើងដើរ1គីឡូដីជាងបងប្អូនណា1គីឡូម៉ែត្រ1គីឡូម៉ែត្រជាងចាគឺដើរចុះ
ឡើងចុះទៅតាមផ្លូវហើយផ្លូវក៏ពិបាកដែរផ្លូវខ្លះគឺមានឡានបើកលឿនលឿនដែរនេះខ្ញុំចេះតែស្រែកប្រាប់កូនចាធ្វើម៉េចបើម្ដាយអត់មានបើកបោផងចានេះគឺព្រះទ្រះរះហើយគឺរះល្អខ្លាំងតែរដូវស្លឹកឈើឈូសជួនរះជួនលិចណាគឺមិនទៀងទេបងប្អូនណាគឺថាពីអ្នកបងប្អូនគឺស្រឡាញ់គ្នាណាដើរត្រសងចាម៉ាក់វិញគឺចូលចិត្តថតវីដេអូចាតែប្រយ័ត្នដែរណាបងប្អូនណាមិនចេះថតទេហើយវីដេអូនេះថតពី3ថ្ងៃហើយបានបងប្អូនណាមានកន្លែងខ្លះស្លៀកពាក់ខោខុសគ្នាចាហើយហាមឲ្យកូនលេងតាមផ្លូវឯងឥឡូវបងគេជួយប្អូនប្អូនគេឲ្យជួយចាគឺនាងខ្ញុំកាន់ដៃប្អូនជាប់ហើយនឹងថតវីដេអូចាកូនប្រុសច្បងគឺអាយុ7ឆ្នាំគេចេះ78ឆ្នាំណាបងប្អូនណាគេចេះហាគេចេះជួយបានច្រើនណាស់ហើយនាងខ្ញុំអត់ដាល់ស្លៀកពាក់ឲ្យគាត់ទេគាត់ស្លៀកពាក់ខ្លួនឯងចាចាគឺថាគេជួយជំនួសដៃជំនួសជើងនាងខ្ញុំបានច្រើនសួរហើយបងប្អូនសួរហើយចាគឺស្រស់ណាស់ទាំងពីរអ្នកបងប្អូនចាកូនទៅវិញគឺងាក់ងាក់បន្តិចចាគេចង់ឲ្យមានឡានជូនគេទៅរៀនប៉ុន្តែនេះខ្ញុំអត់ចង់ឲ្យមានអ្នកជួយទេគឺចង់ឲ្យគាត់ជួយខ្លួនគាត់ចាគឺយើងដើរជារៀងរាល់ថ្ងៃហើយពួកយើងក៏មានឆាតមានកស៊ូខោបស្បែកជើងបើសិនជាភ្លៀងចាគឺថាតស៊ូនាងខ្ញុំប្រាប់គាត់ថាម៉ាក់តស៊ូណាកូនម៉ាក់ក៏ទៅដើរទៅរៀនម៉ាក់កឡូដីដូចគ្នាហើយដីហុយទៀតដល់កូនអើយគឺដូចគ្នាអញ្ចឹងកូនត្រូវតកូនឃើញម៉ាក់រឹងមាំអត់ម៉ាក់រឹងមាំបែបហ្នឹងដោយសារតម៉ាក់កើតមកមិនមែនកូនអ្នកមានម៉ាក់ក្រណាកូនអញ្ចឹងយើងជាអ្នកក្រយើងដើរអញ្ចឹងទៅធ្វើម៉េចបើប៉ាទៅធ្វើការបាត់អីដើរមួយម៉ាក់អញ្ចឹងទៅចាគឺតែពីរអ្នកហ្នឹងចានេះគឺផ្លូវគួរខ្លាចបំផុតបងប្អូនណាវាអត់មានផ្លូវដើរទេគឺមានតែផ្លូវឡានទៅមួយហើយមកមួយតែប៉ុណ្្នឹងឯងចាគឺនាងខ្ញុំប្រយ័ត្នមែនតែនគឺបារម្ភខ្លាំងណាគឺមើលរហូតចានេះគឺដល់ផ្លូវឡើងទៅសាលាគឺគេមានដបងខណ្ឌនាងខ្ញុំអាចបដឲ្យកូនឲ្យដើរម្នាក់ឯងបានគឺថាកូនបងវិញគឺប្រឹងខ្លាំងណាគឺធ្ងន់ណាបងប្អូនណាគឺធ្ងន់ណាមានទឹកមាននំមានចេកមានឈើគឺមានសពទាំងអស់ណាគឺធ្ងន់មែនតែនចាមិនស្រាទេអាទេហ្នឹងគឺកូនប្រុសច្បងគេខ្លាំងណាហើយឡើងតួបងប្អូនណានេះគឺឡើងតួចាហើយនេះគឺយើងចិត្តដាល់ចិត្តដោះឆ្លាយថ្ងៃបន្ទាប់ចាគឺថតវីដេអូហ្នឹងគឺឆ្លៀតថតបានប៉ុណ្ណាគឺប៉ុណ្្នឹងតែម្ដងគឺថតពី3ថ្ងៃអត់បានវីដេអូហ្នឹងណាបងប្អូនណាចាគឺប្រយ័ត្នខ្លាំងណាអត់ហ៊ានប្រហែសទេគឺថាបើសិនតលាយនាងខ្ញុំថតបើអត់តលាយអត់ថតទេឥឡូវមកដល់សាលាហើយចានៅក្នុងសាលាគេហាមឲ្យថតគេហាមមិនឲ្យថតវីដេអូទេអញ្ចឹងនាងខ្ញុំគឺមិនបានថតនៅក្នុងសាលាទេបានទីឃ្លាប៉ុណ្្នឹងឯងនេះគឺសាលារបស់កូនបើឥឡូវដើរទៅសាលាកូនបងសាលានៅនឹងជាមួយទាំងអស់គ្នាទេចាឥឡូវដាក់កូនចូលសាលាអស់នាងខ្ញុំក៏ដើរត្រឡប់មកផ្ទះវិញអូនមើលមុខគួរអាណិតដល់ហើយដោយអត់ខ្លួនឯងដូចសំណោះខ្លួនឯងដល់ហើយបងប្អូនអើយអ្នកឃើញថាការបានបាក់បោទេបើបបាក់ម្លឹងមិនស្រួលទេបងប្អូនណាបើស្រួលដូចខ្មែរយើងគឺថាអស់ចាហ្មងចាគឺគ្រាន់តែសំណួរ70000សំណួរជាងបងប្អូនណាយើងត្រូវតែចាំទាំងអស់បើយើងមិនចាំគឺយើងប្លោតជាប់ទេអញ្ចឹងឥឡូវដើរសិនទៅហើយអត់សូវត្រជាក់ឯ18អង្សាឯងបងប្អូនណា18អង្សាទេហើយដើរនឹងចង់ក្តៅឬថាពាក់អាវកស៊ូខោពីលើចង់ក្តៅបងប្អូនណាហើយយើងដើរគឺថា
មុខនឹងដូចដូចសង្ហើយសង្ហើយដល់ហើយមុខមើលតែណាត់ខ្លួនឯងដែរហ្នឹងដើរមកដល់កន្លែងមានប្រជុំជនតិចហើយមានហាងសភៅសម្រាប់លក់សភៅកូនក្មេងគ្រឿងថយសម្រាប់លេងក្មេងៗហ្នឹងហើយនឹងបារគេមានកន្លែងកាត់សក់គេមានកន្លែងលក់នេះលក់នោះក្រុងទូចមួយណានៅតំបន់នឹងចាលើដើរហួសមកមកដល់ផ្លូវយើងដើរចូលទៅចាប់អារម្មណ៍បន្តិចចាចាប់អារម្មណ៍វត្តអើចាគឺវាដូចនៅស្រុកខ្មែរយើងដែរតើមែនអត់ណាចាតំបន់ភូមិគេហ្នឹងគឺស្ងាត់ណាស់បងប្អូនណាស្ងាត់នេះគឺចាប់អារម្មណ៍មួយទៀតហើយគឺថាមិនដឹងហៅស្អីទេអានេះគេដាក់តាំងនៅមុខផ្ទះគេផ្ទះគេធំខ្លាំងណាស់នៅខាងក្នុងអញ្ចឹងទៅនេះខ្ញុំក៏ចាប់អារម្មណ៍ថប់តិចមកចានេះគឺផ្កានិយាយទៅគឺចង់បង្ហាញបងប្អូនពីស្រុកភូមិនឹងទីចាគឺថាវាស្ដៀងទៅស្រុកខ្មែរយើងដែរតំបន់ផ្ទះវិឡាអញ្ចឹងណានៅនឹងគឺសិតតែតំបន់ផ្ទះវិឡាអត់មានអផាតមិនឬខុនដូទេបងប្អូនណាវាតួខ្ពស់ចាទទួលបានខ្យល់អាកាសបរិសុទ្ធច្រើនចានេះគឺមើលមុខផ្ទះនាងខ្ញុំចាមានផ្កាស្មៅដោះមានព្រះអាទិត្យរះចាម៉ោង8ជាងបងប្អូនណាម៉ោង8 10នាទីនាងខ្ញុំត្រឡប់មកដល់ផ្ទះវិញចាម៉ោង8 15ឬ20នាទីមកដល់ផ្ទះវិញគឺរៀបចំទុកដាក់ផ្ទះសបែងអីហើយនឹងអត់មានពេលអង្គុយរៀនសូត្រតិចទេឥឡូវនឹងគឺថាអត់ទាន់ចូលរៀនតពាក់កដាខែ10បានចូលរៀនវិញនឹងគឺថាការងារផ្ទះសបែងគឺទុកចោលមកកតបសិនគឺរត់ទៅរៀនសិនមកវិញបានធ្វើចាគឺថាមួយថ្ងៃវល់គេអត់មានពេលធនេតទេគឺរបលរហូតចាគឺថា4អ្នកម៉ែកូនអ៊ឺនឹងគឺថារវល់មែនតែនត្មងចាអត់មានងាយស្រួលទេគឺថាមិនងាយស្រួលទេនេះគឺដើមបបោះកូនបបោះកូនផ្កាតិចទៀតហ្នឹងរដូវស្លឹកឈើជ្រុះហើយរដូវល្ងាបន្ទាប់មករដូវផ្ការីកហ្នឹងវាធំនេះខ្ញុំកាប់យកមកធ្វើធើងតឡាចធើងទុសក់ធើងបេងប៉ោះអីកាសៀតល្អបងប្អូនណាតិចឃើញល្អអញ្ចឹងណាឃើញល្អអញ្ចឹងណាអត់មានល្អបានពេញមួយថ្ងៃណាល្អតែពេលព្រឹកទេមកម៉ោងក្រោយមកងឹតឆឹងណាបងប្អូនណាចាគឺអាកាសៀតដូវស្លឹកឈើជ្រុះគឺអញ្ចឹងឯងចាឥឡូវចាក់សោចូលផ្ទះហើយចាគឺថាអស់ពីសង្ហោះសង្ហោអណិតអណោចខ្លួនឯងគឺថាចាក់សោចូលផ្ទះចូលផ្ទះហើយគឺមានតែម្នាក់ឯងទេចាចាគឺថាបានអស់នេះយោងនេះបានធម្មជាតិអស់នឹងយោងមើលប្រទីកផ្ទុយកពើខ្ញុំធំធំល្អណានេះផ្កាវាក់ខ្ញុំទៅដាំឆ្នាំមុនឥឡូវបានវែងវែងប៉ុណ្្នឹងហើយចាគឺថាទៅរស់នៅទីនេះបាន2ឆ្នាំនេះកូនចេកចាល្អណាកូនចេកនឹងទៅដាំឆ្នាំនឹងដែរចាក្រោយគុណទេសភាពតាចូលមកដល់ផ្ទះគឺថាអានឹងហើយគឺជាឆ្នាំពុលនៃជីវិតរបស់នាងខ្ញុំណាចាគឺថាថ្ងៃរះល្អណាតែរះបានមួយផ្លែទេល្ងិតឆឹងវិញហើយរដូវកាលនេះចាមានដើមល្ហុងបាយគ្រាប់ចោលដុះពេញនឹងតាអាយុខ្លីណាត្រជាក់ងាប់អស់ហើយបងប្អូននេះមកទេហ្ទុំពេញដើមអស់ហើយបងប្អូនអើយហើយឡើងដូចហានៅដើមខ្ញុំអត់មានពេលបេះទេគឺរវល់មែនតែនតែម្ដងចាគឺមហាសែនរវល់អត់ទាន់មានបានមានពេលបេះម្ទេសបេះអីទុកដាក់ទេគឺថានាងខ្ញុំដាំ2ជួរនោះគឺផ្លែពេញចាឆ្នាំនេះអត់សូវល្អទេដើមទូចទូចហ៎ហើយនេះគឺមានដើមការ៉ុតថៃនិងដើមត្រកួនចាត្រកួនលាស់ល្អគល់ក្រៃផ្លែប្លុកហូបចុកប្រចាំថ្ងៃប្រចាំផ្ទះរបស់នាងខ្ញុំនឹងចាឥឡូវគឺសូមអញ្ជើញទៅទស្សនាការរៀបរាប់របស់នាងខ្ញុំសូមអរគុណហើយក៏សូមជម្រាបសួរបងប្អូនចាមកដល់ផ្ទះវិញហើយឥឡូវហ្នឹងគឺនាងខ្ញុំសូមគោរពអរគុណដល់បងប្អូនបាន
ទស្សនាវីដេអូតាំងពីដើមដល់ចប់ចាហើយនាងខ្ញុំបានមកដល់ផ្ទះហើយចាមកដល់ផ្ទះហើយកូនកូនគេនៅសាលាឥឡូវហ្នឹងគឺត្រូវរៀបចំផ្ទះរៀបចំខោអាវរៀបចំអាហារសម្រាប់ថ្ងៃត្រង់របស់កូនចាហើយនឹងថ្ងៃនេះរបេះម្ទេសបន្តិចព្រោះម្ទេសទុំឡើងក្រៀមអស់ហើយនៅដើមចាសូមអរគុណបងប្អូនណាសូមកុំភ្លេចជួយ Subscribe YouTube ហើយនឹងឡាច page របស់នាងខ្ញុំផងចាគឺធ្វើដោយសមត្ថភាពមិនមានលទ្ធភាពបុកដើម្បីផ្សាយពាណិជ្ជកម្មទេណាបងប្អូនណាសូមជួយដោយសេចក្តីអាណិតមេត្តាហើយនឹងស្រឡាញ់ពីចម្ងាយចាសូមផ្ញើក្តីស្រឡាញ់ទៅបងប្អូនទាំងអស់គ្នាចា Bye bye.